ីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP និងសារព័ត៌មានខ្មែរ Times បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងស្ដីពីកិច្ចសហប្រតិបត្តិការនិងការផ្លាស់ប្តូរព័ត៌មានថ្ងៃទី1ខែធ្នូឆ្នាំ2021នាទីស្ដីការក្រសួងព័ត៌មានក្រោមវត្តមានអញ្ជើញជាអធិបតីក្នុងពិធីចុះហត្ថលេខាដោយឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានកិច្ចព្រមព្រៀងស្ដីពីកិច្ចសហប្រតិបត្តិការនិងការផ្លាស់ប្តូរព័ត៌មាននេះត្រូវបានចុះហត្ថលេខាដោយលោកជំទាវសុកមុំនិមលអគ្គនាយិកាទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP និងលោកម៉ូហាំបានដាំចាងវាងសារព័ត៌មានខ្មែរ Times អគ្គឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានមានប្រសាសន៍ថាការចុះហត្ថលេខារវាងទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP និងសារព័ត៌មានខ្មែរ Times នឹងបង្កើតឲ្យមានកិច្ចសហការលើវិស័យសារព័ត៌មានរវាងអង្គភាពទាំងពីរជាពិសេសការផ្លាស់ប្តូរព័ត៌មានរវាងគ្នាទៅវិញទៅមកហើយក៏នឹងចូលរួមអភិវឌ្ឍវិស័យសារព័ត៌មានឲ្យកាន់តែល្អប្រសើរប្រកបដោយភាពច្បាស់លាស់រហ័សនិងទុកចិត្តលោកម៉ូហាំបានដាំចាងវាងសារព័ត៌មានខ្មែរ Times ថ្លែងអំណរគុណចំពោះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធនិងថ្នាក់ដឹកនាំក្រសួងព័ត៌មានដែលបានអនុញ្ញាតនិងចូលរួមក្នុងពិធីចុះហត្ថលេខារវាងស្ថាប័នសារព័ត៌មានទាំងពីរដើម្បីសហការលើវិស័យសារព័ត៌មាននិងការផ្លាស់ប្តូរព័ត៌មានរវាងគ្នានឹងគ្នាលោកចាងវាងបានបញ្ជាក់បន្ថែមទៀតថាខ្មែរ Times គឺជាកាសែតភាសាអង់គ្លេសដែលត្រូវបានចេញផ្សាយដំបូងនៅក្នុងខែឧសភាឆ្នាំ2014ដែលមានមូលដ្ឋាននៅរាជធានីភ្នំពេញប្រទេសកម្ពុជានិងគ្រប់គ្រងដោយជនជាតិម៉ាឡេស៊ីលោកបន្តថាការចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាមួយ AKP នាពេលនេះគឺបានបង្ហាញពីកិច្ចខិតខំប្រឹងប្រែងក្នុងការអនុវត្តវិជ្ជាជីវៈសារព័ត៌មានប្រកបដោយទំនុកចិត្តសម្រាប់ប្រទេសកម្ពុជាទន្ទឹមនឹងនេះខ្មែរ Times នឹងបន្តពង្រឹងនឹងសហការឲ្យកាន់តែល្អប្រសើរបន្ថែមទៀតជាមួយទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP ស្របតាមខ្លឹមសារនៃកិច្ចព្រមព្រៀងដែលបានចុះហត្ថលេខាសូមបញ្ជាក់ថាបច្ចុប្បន្ននេះទីភ្នាក់ងារ AKP មានកិច្ចសហប្រតិបត្តិការទ្វេភាគីលើការផ្លាស់ប្តូរព័ត៌មានជាមួយទីភ្នាក់ងារសារព័ត៌មានធំៗក្នុងប្រទេសចិនវៀតណាមរុស្ស៊ីថៃកូរ៉េខាងត្បូងអ៊ីតាលីឡាវប្រទេសគុយបាជាដើមសម្រាប់សារព័ត៌មានខ្មែរ Times វិញមានកិច្ចសហប្រតិបត្តិការផ្លាស់ប្តូរព័ត៌មានជាមួយទីភ្នាក់ងារសារព័ត៌មាននិងបណ្ដាញផ្សព្វផ្សាយនៅក្នុងប្រទេសចិនរុស្ស៊ីថៃវៀតណាមឡាវមីយ៉ាន់ម៉ាម៉ាឡេស៊ីសិង្ហបុរីនិងហ្វីលីពីន